បាទក្នុងវីដេអូនេះខ្ញុំបង្ហាញអំពីការចូលទៅប្រើប្រាស់ tool នៅក្នុង website tinywow.com បាទដូច្នេះខ្ញុំបង្ហាញអំពីការប្រើប្រាស់ tool បាទ remove background បាទ tool image នៅក្នុង tool image អញ្ចឹងអឺយើងចូលទៅកាន់ remove background មកគឺកន្លែងនេះអនុញ្ញាតឲ្យយើងទៅ upload file បាទ image មួយបាទនេះបាទចូលទៅរើសរើសរូបភាពមកបាទបាទនេះវាកំពុងតែដំណើរការបាទ processing អញ្ចឹងយើងរងចាំវារហូតដល់វាជប់វិលហើយវាលូតបង្ហាញជារូបបែបនេះមកគឺជារូបថតមួយដែលមានគ្មានផ្ទៃខាងក្រោយទេបាទតែខាងក្រោយគឺវាបានលុបអស់បែបនេះបាទនឹងគឺជារូបបាទរូបភាពរូបថតសុទ្ធបាទតែអត់មាន background យើងអាចចុចកន្លែងនេះដើម្បីធ្វើការ download បាទចុចមកគឺបាទ save to device បាទកន្លែងនេះអនុញ្ញាតឲ្យយើងរើសទីតាំងដែលយើង download ប៉ុន្តែជាទូទៅគឺវាចូលទៅក្នុងអឺបាទ Explorer របស់យើងគឺវាចូលទៅក្នុង download បាទដូច្នេះនៅក្នុង file Explorer គឺយើងបើកមកផ្ទៃ download បែបនេះគឺយើងឃើញមានរូបដែលគ្មាន background ទេបែបនេះសូមអរគុណ។